សូមចម្រើនពរដល់សម្តេចតៃដំលោកជំទាវអរលោកស្រីនិងបរស័កនៅក្នុងសង្គម Facebook ទាំងអស់ណាមកភាពសូមបញ្ចេញវីដេអូឃ្លីបនេះគឺថាដោយសារស្មារតីភាពសប្បាយចិត្តរីករាយពេកចំពោះទឹកវិតីរបស់សម្ដេចពញាក្រីពញាចក្រីហេងសំរិនសម្ដេចលោកមានប្រសាសន៍ថាជួយកសាងព្រះវិហារដូច្នេះខ្ញុំប្រកាសណាស្មារតីនឹងគឺថាទុននៅព្រះជង្គង់ទុននៅជង្គង់ដោយមិនដឹងនៅខ្លួនឯងថាជាប្រសង់ដូច្នេះហើយគឺថាសម្ដេចលោកមិនបានឲ្យខ្ញុំបកការណាស្មារតីនឹងលើកជង្គង់នោះទេគឺថាសម្ដេចលោកមិនឲ្យធ្វើអញ្ចឹងទេដូច្នេះហើយខ្ញុំបកការណាស្មារតីគឺមានចិត្តរំខើបពេកដោយសារឮប្រសាសន៍របស់សម្ដេចថាជួយកសាងព្រះវិហារនៅតំបន់ក្រីក្រចង្កាត់មាត់ញោកគឺជាប់ព្រំដែនវៀតណាមដូច្នេះហើយគឺថាខ្ញុំបកណាស្មារតីទុនជង្គង់ទុនជង្គង់ដោយមិនដឹងខ្លួនថាខ្លួននឹងជាប្រសង់ទេណាដូច្នេះសូមញាតិញោមមហាជនដែលលេនៅក្នុងបណ្ដាញសង្គម Facebook ទាំងឡាយនេះគឺថាសូមមេត្តាខន្តីអភ័យទោសដល់អង្គរូបខ្ញុំបកណាស្មារតីខ្ញុំបកណាស្មារតីនៅចេញផ្ទាល់នៅវីដេអូឃ្លីបនេះនឹងសូមខន្តីអភ័យទោសដល់សម្ដេចអាចដំលោកជំទាវព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលជឿជាក់នៅក្នុងពុទ្ធសាសនានេះគឺថាសូមព្រះមេត្តាខន្តីអភ័យទោសដល់អង្គរូបខ្ញុំបកណ្ណាមកភាពក៏ដូចជាទំនិញទស្សនកិច្ចដល់សម្ដេចពញាក្រីចក្រីហេងសំរិនព្រោះសម្ដេចលោកមិនបានឲ្យធ្វើអញ្ចឹងទេតែនេះទឹកចិត្តប្រតិយរបស់ដោយទឹកចិត្តខ្ញុំបកណ្ណាត្រៃអោពេកបានជាទុនជង្គង់ត្រៃអោដល់លើប្រសាសន៍របស់សម្ដេចប្រសាសន៍របស់សម្ដេច